ចាសសូមស្វាគមន៍មកដល់កិច្ចសម្ភាសន៍ជាមួយតារាកិត្តិយសជាបន្តទៀតប៉ុន្តែមុននឹងដល់កិច្ចសម្ភាសន៍ក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាកាសសម្រាប់លោកអ្នកដែលមានបញ្ហាងងុយគេងចាសសូមគុំភ្លេចពិសារបាកាសឬក៏លោកអ្នកមានបញ្ហាចាស្រវឹងដើម្បីចង់ឲ្យសាងស្វាងស្រវឹងសូមគុំភ្លេចពិសារបាកាសបាកាសនឹងភេទជ្ជៈបើកម្លាំងក៏សូមអរគុណដល់វិតាវាយវិតាវាយគឺជាប្រភេទសារ៉ូមលាបទៅលើផ្ទៃមុខសររយៈពេលខ្លីសរចេញពីស្រទាប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកក្លោវីតាមីនចិញ្ចឹមស្បែកក្លោធ្វើឲ្យស្បែករបស់អស់លោកអ្នកសម៉ត់រលោងនិងក្មេងជាងវ័យចាចាអើយគឺថាថ្ងៃនេះបងយើងមិនបាច់សួរគាត់តន់ទេណាគឺគាត់សួរយើងវិញប៉ុន្តែកម្មវិធីនេះដើមបរោះថ្ងៃហ្នឹងចាចង់ឲ្យតែបរោះគេយកមកសម្ភារចាឲ្យតែបរោះត្រូវហើយលោកគ្រូគាត់ហៅមកសម្ភារហ្នឹងត្រូវហើយគេថាចេះថ្ងៃហ្នឹងគាត់អត់ពាក់ស៊ិចស៊ីទេប៉ុន្តែថ្ងៃហ្នឹងអូនស៊ីស៊ីខ្លាំងណាស់ប៉ុន្តែស៊ិចស៊ីចាងាប់ពីខាងប៉ុស្តិ៍យើងប្រកាន់អ្នកនៅថាវប្បធម៌ដូចថាឥឡូវខ្ញុំសួរចេះវិញលើសួរចែគេថាជំនាន់អប្សរាដែលគេរំលើលើប្រាសាទអង្គរចែគឺស៊ិចស៊ីអត់ទេគាត់ទៅអាគេអញ្ចឹងណាងាប់ហើយណែខ្ញុំនិយាយចឹងមិនមែនថានេះនេះគ្រាន់តែការគិតរបស់ខ្ញុំហៅថាមិនសូវយល់ដឹងគេថាចេះស្រីខ្មែរយើងពីមុនរុំទុំសភាពរៀបសាណាឥឡូវនិយាយតាមមើលឃើញចាចែមិនតាន់បដាចាអត់តើតើចានិយាយតាមមើលទៅចាប៉ិនអញ្ចឹងវិញឥឡូវយើងនិយាយមើលមួយទៀតណានេះវាជាសាច់រឿងដែលថាយើងមិនដឹងយើងជាក្មេងជំនាន់ក្រោយថាយើងល្ងងចោះចាគេថាចេះម៉ែខ្ញុំជេហ៎មិនចង់ធ្វើស្រីហ៎ហាធ្វើស្រីមកស្លៀកពាក់អញ្ចឹងច្រឹងអញ្ចឹងចង់ធ្វើស្រីហ៎គេឲ្យរុំទុំចេញមកឲ្យដូចស្រីតិចមកស្រីអញ្ចឹងឃើញហ៎ណាកូនគេសពុតក្នុងភ្នត់កូនឯងយប់ឡើងដើរលេងមានមិត្តភ័ក្តិខ្ញុំហៅម៉ែគាត់ពួកម៉ាហ្នឹងថៃស្រីដូចប្រុសហ្នឹងឲ្យដូចប្រុសថាគេកូនម៉ែប្រុសហ៎អាអញវាផ្លេចទៅវិញថាអើយម៉ែដូចគ្នាម៉ែមើលអ្នកណាគេសុភាពដល់ទៀវມັນចាអ្នកម៉ែមិនម៉ែយកចូលមុខចូលអីហ្នឹងហើយស្រាប់តែពេលម៉ែទៅវត្តបាត់ឃើញទៀវយកទុំមកទេតិចថាដឹងជីវិតណាអញ្ចឹងមិនថាលើកក្រោយយើងត្រូវមានសំណួរតបតតទៅគាត់វិញថាអ្នកម៉ែឯងណាស្រីជំនាន់មុនទទួលស្គាល់ថាសុភាពណាណែឃើញឯងម៉ែមើលតាណាគេបដាចាឃើញឯងខាងម៉ែមិនឲ្យយកប្តីរត់តាមប្រហែលបានទៀវគាត់ម៉ែទៅវត្តឲ្យទុំដល់បន្ទប់មិនធម្មតាទេចានេះវាជារឿងព្រេងចាប៉ុន្តែប្រធានបတ်យើងឯហ្នឹងដឹងប្រធានបတ်អីគេអត់ប្រាប់អីចានោះប្រធានបတ်របស់ហ្នឹងឯងឃើញនិយាយដល់ពីដើមមកមិញហ៎តោះគាត់មិនវិតចាំមកអត់ទេនិយាយទេអូខ្លាចចាក់ដោតមែនបងតែថាខ្លាចចាក់ដោតទោះតែថាគិតនិយាយខ្លាំងគេនិយាយដើមគេហ្នឹងកម្មប្រធានបတ်យើងក្នុងសប្តាហ៍នេះផងដែរជាមួយនឹងកម្មវិធីនិយាយដើមបរោះចាយើងមានជាមួយនឹងប្រធានបတ်ថ្មីផ្លែចម្លែកអារម្មណ៍សម្រាប់ទស្សនិកជនគឺប្រធានបတ်និយាយដើមខ្ទើអូយគេនិយាយដើមខ្លួនឯងអូខ្ញុំស្រីឯងងល់តែមិនភេទខុសសម្លើឥឡូវមិនជឿយកសាក់មុខទឹកស្រាប់តែយើងកវីមុខកញ្ចក់ចេះបំផាលតែឃើញចម្លៃចុះព្រេងឯងអូយមិនទៅអត់ដែរឃើញហូអូខ្ញុំប្រាប់ឲ្យចំណងមនុស្សដែលហៅថាសិចស៊ីរៀងស្អាតចាយមើលឃើញខ្ញុំអញ្ចឹងណាបើខ្ញុំដោះក្អៅអស់ចាយខ្ញុំប្រាក់ប៊ីកានីចាយតែតន់តែចំណងប៊ីកានីគេយកខ្សែចងខ្ញុំហៀងខ្ញុំហៀងអញ្ចឹងហើយគេមានខ្សែទូចមួយចូលទៅក្រោយបាត់ហ្នឹងហើយហើយគេបាត់តាពីនេះបន្តិចគេចងខ្សែអញ្ចឹងខ្ញុំពាក់ទៅលេងនៅឆ្នេរអូជទាលយើងថ្ងៃកាលហ្នឹងដូចជាចូលឆ្នាំខ្មែរមនុស្សឡងម៉ែនខ្នាប់ទឹកហូរកន្លែងចុះទឹកអត់មានទេខ្ញុំថាប្រលែងអាវស្បៃពុបពាក់ប៊ីកានីនឹងចុះទឹកតា2នាទីហ្នឹងយីដល់ហើយអស់លេងបាឡែនងាប់អស់លេងលវីលរត់មនុស្សអស់លេងចានិយាយវាថាមនុស្សព្រងណែននៅក្នុងទឹកហូរកន្លែងលេងគ្មានណាគាត់ខ្ញុំចុះទៅដល់ទឹកនឹងភ្លាមដល់គេឡើងទៅលើកោះនំនេះអោបភ្លាមឡើងជាប់អញ្ចឹងគេថាមិនដែរគេចម្លែកអូយស្មានតែថាគេលងសម្រស់យាយយេណែណែលងតែលងទឹកអាប៉ែមួយលើទូគាត់ឃើញខ្ញុំពាក់មកពុកគាត់ហត់ចុះហ្មងគាត់សងគាត់សងជាតិហើយកុំឲ្យឃើញអញ្ចឹងចាឥឡូវពីបត់នេះគឺនិយាយតាមស្ទើញអញ្ចឹងគឺថានិយាយតាមស្ទើញមិនថាមានរឿងតាំងមើលរឿងល្អនិងរឿងអាក្រក់មិនអញ្ចឹងអូនណាចាអ្នកខ្លះឃើញយើងធ្វើខ្ទើយធ្វើអីអញ្ចឹងអូយពួកអ្នកមានអនាគតទេវាមើលវាប្រុសធ្វើមិនធ្វើតែចង់ធ្វើស្រីអញ្ចឹងអ្នកខ្លះនិយាយអញ្ចឹងសុំសុំមួយមើលបងគេពេលតែគេហៅថាយើងពេលគេហៅយើងខ្ទើយអញ្ចឹងខឹងហ៎មានអារម្មណ៍មិនដែរសម្រាប់ខ្ញុំសួរមែនសួរចាមកគេហៅមកមកគេហៅមកឆ្អែតខ្ញុំសួរហ្នឹងហើយចាំមកគេថែមួយម៉ាត់ទៀតអូថែមួយម៉ាត់ពីមុខខ្ទើយហ្នឹងអាខ្ទើយលចាហេអាខ្ទើយអត់ខឹងចាំមើលមកដល់ស្អីបើមីខឹងខ្ទើយយើងស្អីទៅពេលអាខ្ទើយប្រហែលយើងខ្វល់អីព្រោះខ្ទើយមានពីរប្រភេទចាសក់វែងសក់ខ្លីចាអាខ្ទើយអាខ្ទើយខ្ទើយសក់ខ្លីទៅយើងមានខ្ទើយសក់វែងហើយគេថាចិត្តទៀតអ្នកខ្លះឲ្យចាស់ចាស់ថាអូយពួកនឹងវាធ្វើខ្ទើយគ្មានអនាគតទេជាមួយតែពេលវាអត់កូនចៅប្រើគេនិយាយនឹងត្រូវចាអត់កូនតើអត់ក្រាប់អត់កូនតើតើប្រើតែមកចូលគេនិយាយនឹងត្រូវចូលចិត្តពេកដល់ពេលគេថាយើងអញ្ចឹងមែនទេថាធ្វើខ្ទើយគ្មានអនាគតទេឥឡូវគេថាមានអនាគតទេធ្វើខ្ទើយ
ơi ខ្ញុំមានធំត្រូវគោលដៅខ្ញុំរៀប plan ធំត្រូវអត់ទេយើងកុំឲ្យថាយើងជាខ្សោយយើងអត់មាន plan ណែពីក្មេងទៅយើងប្រឹងរលុយណាអនាគតយើងត្រូវមានផ្ទះយើងត្រូវមានឡានយើងត្រូវមានមុខរបររស់ស៊ីចាស់ខ្លាំងយើងសុំគេធ្វើយាយជីគេមិនឲ្យធ្វើយាយជីយើងសុំធ្វើតាអាចារ្យយកធ្វើបានតែពីរណោះអូឥឡូវយើងឧទាហរណ៍ឥឡូវជីវិតគេហៅថាមនុស្សយើងមិនមែនក្មេងរហូតទេត្រូវតែចាស់ចាឥឡូវពីក្មេងយើងរស់ស៊ីយើងមានផ្ទះយើងមានឡានដល់ពេលយើងចាស់ទៅទរុនទរានឹងមានកូនចៅណាមកមើលអត់មានទេតែក្លាយទៅចាស់យើងមិនត្រូវទៅអបំរើប្រសង់ធေါ်អាយទេក៏លោកបានធေါ်អាយយើងមិនសុំទៅយាយជីដល់ពេលយាយជីធម្មតាខាងសាសនាពុទ្ធយើងខាងលោកខាងអីដឹងគាត់ព្រមឲ្យយើងទៅធ្វើយាយជីអត់បើសិនព្រមទេយើងកាត់សក់ធ្វើលោកអាចារ្យវិញយើងដើរទៅសូត្រមុនព្រោះព្រមផ្ទះគេបានដែរចាអុយស្អីនេះស្អីស្អីគេអង្គុយអញ្ចេះរំទុំអញ្ចេះគេមិនអង្គុយអញ្ចេះទេខុសគ្នាមួយយើងគាត់លើបងស្អីគាត់អង្គុយឃើញទេចាលក្ខណៈអដែងថានារីខ្មែរចាមួយគៀបទៅគៀបទៅវាមានបញ្ហាប៉ះពាល់មួយគៀបទៅវាអាលៀកមែនគេព្រឺធំមកដល់ពេលគេទៅរៀងអង្គុយដល់ពេលខ្ជិបពេកឯងឃើញវាខ្ជិបពេកហ្នឹងចាឥឡូវអត់មកចង់សួរមួយថាអញ្ចេះអ្នកដែលគាត់អូននិយាយដើមខ្ទើយថាខ្ទើយមិនល្អធ្វើខ្ទើយទៅវាអាចថ្ងៃក្រោយទៅអញ្ចេះអញ្ចោះនោះតើអូនទស្សនៈអូនយ៉ាងម៉េចដែរបើតកតងទៅនឹងការនិយាយដើមខ្ទើយនេះហ่ะខ្ញុំជឿជាក់មួយម៉ាត់ថាអ្នកណានៅទទួលស្គាល់ថាស្រុកខ្មែរយើងណាទទួលស្គាល់ហើយភេទទី3ស្រុកខ្មែរយើងលុបបំបត្តិហើយការរើសអើងរាល់ថ្ងៃតែមានខាងបណ្ដាអង្គការមួយមួយគាត់ទៀមទាសិទ្ធដើម្បីលុបបំបត្តិនៃការរើសអើងដល់ភេទទី3ណាប្រធានបទនៃការប្រជុំខាងណាខាងណីអីអ្នកពាក់ព័ន្ធថ្នាក់ដឹកនាំអីក៏គាត់តែងតែមានដែរប្រធានបទលើកឡើងតាក់ទងទៅលុបបំបត្តិនៃការរើសអើងអញ្ចឹងហៅថាការលុបបំបត្តិនៃការរើសអើងនេះខ្ញុំជឿជាក់បើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំជាភេទទី3ខ្ញុំជាខ្ទើយខ្ញុំជឿជាក់ថាការលុបបំបត្តិនៃការរើសអើងនៃការនិយាយដើមនេះគឺនៅតែមានมันអាចលុបបំបត្តិបានទេចាតែអ្វីដែលសំខាន់បំផុតគឺលើបុគ្គលខ្លួនយើងចាចាំចាំឥឡូវនេះគេថាក្នុងសង្គមយើងគេថានៅមានច្រើនដែលគាត់នៅអត់ទាន់លុបបាត់អស់ចេញពីក្នុងចិត្តទេណានៅពេលដែលគាត់ឃើញខ្ទើយដាក់កាត់គាត់អីអញ្ចឹងគាត់ច្រើននិយាយគាត់ច្រើនមានអារម្មណ៍មួយថាស្អប់គាត់ស្អប់ខ្ទើយចាមានអារម្មណ៍មិនដែរនៅពេលដែលគេស្អប់យើងអញ្ចឹងពេលដែលគេហៅខ្ទើយមួយម៉ាត់គឺដោយទាំងយើងដែរហេមិនមកមកញ៉ាំហ៎សួរអញ្ចឹងមកគេហៅគេខឹងខ្ទើយមកញ៉ាំហ៎ហ៎គ្មានមនុស្សណាម្នាក់សប្បាយចិត្តនឹងលឺពាក្យហៅថាអាខ្ទើយមីខ្ទើយឬក៏គេមកនិយាយដើមយើងពីក្រោយខ្នងយើងឲ្យយើងដឹងឯងគ្មានអ្នកណាម្នាក់សប្បាយចិត្តទេតែសំខាន់បំផុតគឺបុគ្គលខ្លួនយើងចាចាំបើបុគ្គលវាច្បាស់ជាមានបុគ្គលខ្ទើយខ្លះគាត់អាក្រក់ចាគាត់មិនល្អដល់ពេលដែលគាត់ធ្វើមិនល្អមួយគឺគាត់ម៉ៅខ្ទើយទាំងអស់ថាមនុស្សអាក្រក់ចាដល់ពេលដែលគាត់ឃើញខ្ទើយគាត់យល់ថាខ្ទើយគឺជាមនុស្សដែលមិនល្អច្រើនតែមានចិត្តមានចិត្តមួយដែលថាចាគាត់ថាគិតអាក្រក់ឬក៏អន់ចរិតអីចឹងណាចាមានថកចំណុចនេះដោយសារខ្ញុំគិតថាអ្វីទាំងអស់ដែលយើងសាងឡើងគឺដោយបុគ្គលចាឧទាហរណ៍តាក់តងទៅនឹងមួយហៅថាការស្លៀកពាក់ខ្លួនយើងជាភេទទី3បើសិនជាយើងការស្លៀកពាក់មិនសមរម្យទី1ចូលកន្លែងដូចជាវត្តអារាមទីប្រជុំជនកន្លែងដែលមានមនុស្សច្រើនតើយើងគួរវិវត្តនៃការធ្វើខ្លួនរបស់យើងនឹងយ៉ាងម៉េចចាយើងគួរតែធ្វើខ្លួនយើងយ៉ាងម៉េចឲ្យស័ក្តិសមទៅនឹងភ្នែកញាតិដែលគេមើលមកយើង100នាក់10នាក់20នាក់ឬក៏1000នាក់ថាយើងជាមនុស្សម្នាក់ដែលចោះចំណងចំណោមឧទាហរណ៍យើងទៅវត្តទោះបីយើងជាភេទទី3តើយើងការស្លៀកពាក់បែបណាឲ្យវាស័ក្តិសមដែលយើងចូលវត្តទៅណាគេមិនសោចក្មេងៗមិនមើលយើងស្រីៗគេសពតបាត់អើប៉ះយើងសពតបាត់អើប៉ះដែរមករៀបចំខ្លួនមិនហៅថាការរៀបចំខ្លួនរបស់ភេទទី3មួយគឺសំខាន់បំផុតបើសម្រាប់តែពួកគាត់ខ្លះទៅវត្តគាត់លេងតោសពតខ្លីគាត់ចង់បញ្ចេញគុលលើគាត់សូត្រធម៌ខុសបញ្ចេញបញ្ចេញអីពេលខ្លះថាទទួលស្គាល់ចរិតភេទទី3មួយមួយតែរៀងធំស្អាតរៀងធំមាននេះនោះនេះទួចតែចង់បញ្ចេញឲ្យគេឃើញចាអញ្ចឹងទៅគាត់គិតអត់ច្បាស់បញ្ចេញណាអីនេះគឺកម្មវិធីយើងដែលហៅថាលើប៉ុស្តិ៍ទូទួយអាចចេញតិចតួចអីវាមិនដលីដើរលេខក្រោមធម្មតាយើងស្រីមានដើមទ្រូងហើយហើយធម្មតារបស់យើងសំខាន់ដូចខ្ញុំអញ្ចឹងទៅវត្តសពតបត់អៅបពៀនីអីធំត្រូវចាហោះទៅកម្មវិធីសង្គមនុស្ថយអៅក្រៅក្រសេខោជើងធំឬក៏ឈុតសពតវែងអីគឺយើងរៀបចំខ្លួនមិនឲ្យចូលសង្គមខាងក្រៅចោះចាអញ្ចឹងហើយមួយទៀតតកតងទៅនឹងការនិយាយដើមបើសម្រាប់ខ្ញុំផ្ទាល់ពីមុននឹងឥឡូវខុសគ្នាឆ្ងាយមិនទៅខុសគ្នាមិនទៅឥឡូវយើងនិយាយតាក់ទងទៅនឹងយើងមិនលើកថាលើកអ្នកចិត្តភូមិយកគេនិយាយដើមអានឹងហៅថាមិនសូវជាឈឺចាប់ព្រោះអីគាត់តែគេអ្នកចិត្តខាងឥឡូវយើងលើកពីសង្គមគ្រួសារយើងវិញចាសង្គមគ្រួសារគ្មានឪពុកម្ដាយណាម្នាក់គ្មានបងប្អូនណាម្នាក់គ្មានយាយតាឬក៏មីងពូណាម្នាក់
ដែលមានក្មួយឯងកើតមកគឺជាប្រុសហើយចង់ឲ្យក្មួយឯងនោះមកខ្លៃជាខ្ទើយហ្នឹងនិយាយអក្រក់ចាអញ្ចឹងហើយគាត់តែងតែប្រើពាក្យអសុរោះចាគាត់តែងតែប្រើចាពេលខ្លះយើងនិយាយអក្រក់ចុះគាត់ជេរយើងចោះចាហែងខ្មាស់គេអត់ឲ្យធ្វើអញ្ចឹងហែងខ្មាស់គេអត់ឲ្យធ្វើអញ្ចឹងហែងមើលបើកភ្នែកមើលគេអ្នកចិត្តខាងហែងមើលកូនគេកើតមកប្រុសគេប្រុសកូនគេកើតមកស្រីគេស្រីហើយហែងកើតមកប្រុសហើយទៅធ្វើចោះខ្មាស់គេឯងតាំងពីឪពុកម្ដាយរហូតដល់បងអត់ទៅម្ដាយគាត់រៀងយល់ទៅគាត់រៀងកាត់បន្ថយនេះអាការទៅធ្វើនិយាយអស់ហ្នឹងទៅការពិតពេលខ្លះអន់ចិត្តតូចចិត្តថាថៃបង្កអត់យល់ពីអារម្មណ៍យើងតែបើយើងយកអារម្មណ៍ដាក់ជាម្ដាយគ្មានម្ដាយណាម្នាក់ចង់ឲ្យកូនខ្លួនឯងកើតមកជាប្រុសខ្លះជាអញ្ចឹងហ្នឹងនិយាយចឹងថាចាទោះបីជីវិតរបស់មានកូនមកប្រុសតែរៀងនោះខឹងចាហើយអីក៏វាមិនព្រមប្រុសចំមកចាហើយឬក៏ស្រែកមិនតែចរិតប្រុសចាហ្នឹងហើយអញ្ចឹងមិនថាការរើសអើងកើតទៅពេលរហូតដល់ពេលឥឡូវផ្លាស់ប្ដូរមកមិនពេលដែលយើងមានការងារធ្វើពេលដែលយើងមានមុខមាត់នៅក្នុងសង្គមពេលដែលមហាជនទូទៅគាត់ស្គាល់យើងពេលដែលគ្រប់ជាន់ថ្នាក់គាត់ស្គាល់យើងគាត់ឲ្យតម្លៃយើងអញ្ចឹងទៅយើងធ្វើទង្វើល្អយើងជួយការងារមនុស្សធម៌យើងជួយសង្គមច្រើនអញ្ចឹងទៅវាទៅជាយើងនឹងគឺជាមនុស្សម្នាក់របស់មហាជនយើងធ្វើឲ្យគាត់សប្បាយតាមរយៈការលេងកំ pl ែងតាមរយៈអីអញ្ចឹងទៅធ្វើគេស្គាល់ច្រើនអញ្ចឹងពីមុនដើរកាត់ផ្សារមួយឧទាហរណ៍ចោះងាត់មួយមាត់ជីបអូចចាអូយមិនចឹងទេសពមកយើងឈឺចាប់ហ្មងអាគ្រាន់តែយើងដើរផុតអត់ពីយើងហៀនទេចេះនេះខ្ទួយធំហ្មេណែដូរអារម្មណ៍ភ្លាមពេលណាព្រោះឲ្យញឹមរហូតទិញអាវទៅជូសគាត់ទិញមកវិញទិញមកវិញអាពងរអ៊ីអាវមួយម៉ាត់ទៅទេធំហ្មេជិលទិញណាលោកអើយធំធំក៏ខ្ញុំដែរមិនដូចអ៊ីអាយនឹងអង្គុយទៅក្នុងកៅអីចាំអញ្ចឹងបើគេឲ្យគេថាអូនធ្វើអីរឿងស្អាតណាស់អូនគេថាមិនហេហ្នឹងដល់គេឌឺហើយអត់ព្រោះយ៉ងហ្នឹងដល់រឿងក្នុងដែរដល់ពេលគេថាយើងធំយើងអន់ចិត្តទៅគេថាយើងរៀងទូចាហ្នឹងមិនវិញដល់ពេលថាដាកាត់អូយមីអូននេះរៀងស្អាតមែនគូច្រឡំអាហ្នឹងណាមីតែខ្ញុំមានកញ្ចក់ញ៉ាំមើលរាល់ថ្ងៃមីងមិននិយាយទេខុសទៀតណែគេថាមនុស្សបើគេថាចែកដល់បើក៏គាត់និយាយចែកអូយមីអូននេះគាត់ទៅធាត់តែស្អាតណែគេធាត់តែគេសំរូបសំរៀងគេស្លៀកពាក់ហ្នឹងសំហ្មេអរគុណឯងមីងមីងឯងក៏ស្អាតដែរហើយឡើយសំធោះសនុំមួយទៀតភាកច្រើនគេថាចែកឲ្យតជាភេទទី3ក៏ខ្ទើយហ្នឹងណាចារួមទាំងបងដែរអញ្ចឹងបងក៏មិនថាយើងនៅចំណុចណាមួយដែរប៉ុន្តែគេថាឲ្យតែយើងអញ្ចឹងពេលយើងធំដឹងក្តីមានជីវិតដៃគូជាស្នេហាហ្នឹងចាតែចាញ់បោកប្រុសអូនគេថាទស្សនៈត្រឹមត្រូវដែរទេអឹមតកតងទៅនឹងការចាញ់បោកប្រុសចាមិនថាចាញ់បោកប្រុសឬក៏ប្រុសបោកចាពីរនឹងនៃតែមួយប្រុសបោកយើងទេចាញ់បោកប្រុសហើយនឹងប្រុសបោកចាទៅតែមួយហ្នឹងទៅតែមួយហ្នឹងឯងអូនគេថាទស្សនៈយ៉ាងម៉េចដែរគេឲ្យយើងបោកប្រុសចាអឺខ្ញុំតកតងទៅនឹងការបោកនេះបើសម្រាប់ចិត្តខ្ញុំថាសំខាន់លើបុគ្គលយើងជាភេទទី3ចាបើយើងឆ្លាតបើយើងល្ងងអានឹងលើខ្លួនយើងចានិយាយដែរត្រូវប្រោបោកគេធ្លាប់បោកចិត្តបោកចិត្តចាតែបោកជាលុយកាក់រហើយឲ្យគេបោកវាបោកច្បាប់ចាបើថាអាចជាលក្ខណៈបោកចិត្តឬថាមិនបោកចិត្តអីពេលខ្លះគេលេងសើចមកយើងហៅថាអ្វីដែលគេចូលមកជីវិតយើងជាការលេងសើចមឆៅរបស់គេតែអារម្មណ៍យើងគឺជាភេទទី3អារម្មណ៍យើងគឺជាខ្ទើយហ្នឹងទៅវាឆាប់ដាក់ចិត្តឲ្យតែគេធ្វើល្អដាក់ឧទាហរណ៍អញ្ចឹងខ្លួនឯងស្អាតឲ្យតែរឿងបារម្ភយើងឆាតមកធ្វើអីប្រពន្ធអូនធ្វើអីញ៉ាំអីនៅឆាប់ចូលគេបងបារម្ភអាគេនោះគ្រាន់តែសារគេរសេរលេងឯងនេះពងកឹតតែឯងនឹងពងអុយលើឋានវច័នពាក់រោបវែងអស់អីអ្នកមិនកត់ពីលោកខែធ្វើតែឯងអីធ្វើណាគេធ្វើតែឯងធ្វើមកចើតែឯងទៅដល់ពេលហើយក៏យើងភ្ញាក់ឡើងពីដំណេកនេះយើងមើលមុខកញ្ចក់យោយើងដោពីជីប្រច័ណ្ឌយើងកាន់ដបងដល់ហើយចំណៃវិញចាអរគុណចានមុននឹងដល់ឥឡូវគេថាកិច្ចសម្ភារជាមួយតារាកិត្តិយសជាបន្តក៏សូមអនុញ្ញាតសម្រាប់មួយផ្លេតសិន